ក្រោយថ្ងៃមហាជ័យជំនះ7មករាឆ្នាំ1979ពាក្យថាប្រឡងប្រណាំងគឺស្នេហាជាតិត្រូវតែប្រឡងប្រណាំងបានคล้ายជាសកម្មភាពអនុវត្តជាក់ស្ដែងដែលនាំមកនូវទាំងការពារក៏ដូចជាកសាងជាតិពិធីបុណ្យនានាជាប្រពៃណីជាតិបានត្រូវរស់ឡើងវិញយ៉ាងសមរម្យក្រោយពេលដែលបនប្រល័យពូជសាសន៍ប៉ុលពតខៀវសំផនបានកំទេចចោលអស់រយៈពេល3ឆ្នាំ8ខែ20មកជាប្រពៃណីដោយមានការយកចិត្តទុកខ្ពស់របស់បកនរដ្ឋថ្នាក់ដឹកនាំជាន់ខ្ពស់ជាឡាយតែងបានអញ្ជើញសួរសុខទុក្ខយុទ្ធជនវៀតណាមដែលរបួសនឹងពិការដើម្បីបុព្វហេតុបដិវត្តកម្ពុជានៅតាមមន្ទីរពេទ្យនានាគ្រប់ទីកន្លែងបុព្វហេតុការពារនិងកសាងមាតុភូមិគឺជាបុព្វហេតុយូរអង្វែងនិងឧត្តមបំផុតបុព្វការកម្លាំងដ៏ធំធេងនិងខ្លាំងក្លាគឺចលនាប្រឡងប្រណាំងឆ្លងតាមវគ្គប្រឡងប្រណាំងតែងបានរកឃើញបុគ្គលឈានមុខអង្គភាពឈានមុខទៅតាមមុខជំនាញឯកទេសនីមួយៗដើម្បីឲ្យគេរៀនសូត្រតាមព្រមទាំងលើកទិសកែលម្អរាល់ចំណុចខ្វះខាតដើម្បីជំរុញការរីកចម្រើនទាំងបរិមាណទាំងគុណភាពក្នុងស្មារតីជាម្ចាស់ជោគវាសនាខ្លួនពិតប្រាកដប្រជាពលករក្នុងទូទាំងប្រទេសសាមគ្គីពួតដៃគ្នាស្ដារជួសជុលឡើងវិញគ្រប់រចនាសម្ព័ន្ធសេដ្ឋកិច្ចជាតិដោយឡែកកម្មករផ្លូវដែកបានយកចិត្តទុកដាក់ជួសជុលផ្លូវស្ពានក្បាលម៉ាស៊ីននិងទូរថភ្លើងចាស់ៗខ្លះឲ្យដំណើរការឡើងវិញក្នុងផ្នែកកសិកម្មរដ្ឋបានយកចិត្តទុកដាក់ខ្ពស់បង្កើនប្រព័ន្ធវប្បកម្មប្រព័ន្ធធារាសាស្ត្រកែប្រែប្រើឧបករណ៍ទំនើបតាមរបៀបវិទ្យាសាស្ត្រជឿនលឿនជំរុញវិស័យកសិកម្មនេះឈានឡើងលើកកម្ពស់កម្រិតជីវភាពប្រជាជនជាបន្តបន្ទាប់ក្រោមការដឹកនាំដ៏ភ្លឺស្វាងនិងត្រឹមត្រូវរបស់បកនិងដោយមានការជួយឧបត្ថម្ភរបស់បណ្ដាប្រទេសសង្គមនិយមជាបងប្អូនព្រមទាំងបណ្ដាអង្គការអន្តរជាតិនានាលើសកលលោកកម្មករបច្ចេកទេសដែលសេសសល់ពីស្លាប់បានប្រម៉ែប្រមូលសម្ភារៈគ្រឿងបន្លាស់ចាស់ជួសជុលរោងចក្រសហគ្រាសមួយចំនួនធំឲ្យដំណើរការបានឡើងវិញកម្មករទាំងអស់បានបដិញ្ញាពង្រឹងស្មារតីទទួលខុសត្រូវម្ចាស់ការក្នុងការគ្រប់គ្រងនិងផលិតអាជីវកម្មគ
គោរពវិន័យច្នៃប្រឌិតកម្រិតខ្ពស់លើកទិសប្រឡងប្រណាំងឲ្យផលិតកម្មបានរីកចម្រើនផលិតផលគ្រប់ប្រភេទសុទ្ធតែសម្រេចបានតាមផែនការប្រកបដោយគុណភាពល្អនិងលើសផែនការកំណត់ទៀតផងទង់កិត្តិយសត្រូវបានប្រគល់ជូនទៅអង្គភាពលេចធ្លោដាច់គេឯបុគ្គលដែលបានបង្កើតស្នាដៃឆ្នើមឈានមុខតែងបានទទួលបានសរសើរនិងលិខិតសរសើរតាមទិសប្រឡងប្រណាំងស្នេហាជាតិមជ្ឈិមសមាគមនារីបដិវត្តន៍កម្ពុជាមានភារកិច្ចប្រម៉ែប្រមូលនារីគ្រប់ជាន់ថ្នាក់ទាំងនៅក្នុងប្រទេសទាំងនៅឯបរទេសបំផុសអប់រំចាត់តាំងនារីសាមគ្គីជាមួយប្រជាជាតិទាំងមូលតស៊ូប្រឆាំងទល់នឹងចក្រពត្តិនិយមវាទីនិយមនិងបរិវារប្រតិកិរិយាផ្សេងទៀតសមាគមយុវជនបដិវត្តន៍កម្ពុជាក៏បានបង្ហាញពីសកម្មភាពការងាររបស់ខ្លួនកន្លងមកនិងលើកទិសការងារសម្រាប់អនាគតដើម្បីបានជោគជ័យតាមតួនាទីរបស់ខ្លួនតំណាងអង្គការយុវជនអន្តរជាតិនានាដែលបានចូលរួមក្នុងអង្គសន្និបាតបានធ្វើបទអន្តរាគមន៍មានខ្លឹមសារនិងអត្ថន័យថាកម្លាំងរបស់យុវជននិងប្រជាជនកម្ពុជាគ្មានកម្លាំងសត្រូវណាមួយមកចាញ់ចាលបានឡើយវិស័យសិល្បៈក៏បានឈានឡើងរីកចម្រើនមួយកម្រិតធំឆាកឈុតទាំងឡាយរបស់សិល្បៈសម័យបដិវត្តន៍សុទ្ធតែបានរៀបចំសមស្របតាមខ្លឹមសារបដិវត្តន៍និងលក្ខណៈជាតិសុខសាស្ត្របម្រើផលប្រយោជន៍ពិតរបស់ពលករមិនមែនបម្រើផលប្រយោជន៍ពពួកសក្តិភូមិចក្រពត្តិឬមូលធននិយមមួយក្តាប់តូចដោយសិល្បៈក្នុងសង្គមមុននោះឡើយដោយសារកម្លាំងសាមគ្គីគេអាចដណ្ដើមយកជ័យលើកម្លាំងដំរីសានេះបានបដិវត្តន៍ជាបុព្វហេតុរបស់ប្រជាជនរួមទាំងកម្មាភិបាលនិងកងទ័ពដូច្នេះប្រជាជនមហាជនមានតួនាទីចូលរួមយ៉ាងសកម្មនិងអនុវត្តបានល្អប្រសើររាល់ចលនាបដិវត្តន៍ប្រការនេះចលនាបដិវត្តន៍របស់ប្រជាជនយើងមួយថ្ងៃបានរីកចម្រើនធំធាត់និងទទួលជោគជ័យធំធេងគ្រប់ជំហានមានកម្លាំងអ្វីមករារាំងបានដាច់ខាត